ឲ្យទានរបៀបណាទើបបានបុណ្យដោយមិនជាប់ជំពាក់មនុស្សក្នុងលោកនេះទោះមាននិន្នាការសាសនាណាមួយក៏ដោយក៏ចេះជួយសង្គ្រោះគ្នាពេលមានទុរៈផ្សេងតាមលទ្ធភាពដែលអាចជួយសង្គ្រោះបានទានជាភាសាបាលីប្រែជាភាសាខ្មែរគឺការឲ្យឬចែកអំណោយទានមានពីរយ៉ាងគឺ1អមិសទានការឲ្យរបស់របរអ្វីមួយដល់អ្នកដទៃមានដូចជាលុយអាហារសម្ពុតអាវលំនៅឋាននិងថ្នាំព្យាបាលរោគជាដើមឡាអមិសទានឬការឲ្យរបស់របរអ្វីមួយដល់អ្នកដទៃជាទាននេះមានពីរយ៉ាងគឺឲ្យដោយចិត្តជាប់ជំពាក់និងឲ្យដោយចាគៈការឲ្យទានដោយចិត្តជាប់ជំពាក់លោភៈមានដូចជាឲ្យហើយចិត្តចង់បានអ្វីពីអ្នកទទួលវិញមានដូចជាពីអរគុណពីឲ្យពរការដឹងគុណលៈការឲ្យទានរបៀបនេះអាចនឹងធ្វើឲ្យម្ចាស់ទានខ្នក់ចិត្តឬអាក់អន់ចិត្តឬខឹងនៅពេលដែលអ្នកទទួលមិននិយាយថាអរគុណឬឲ្យពរមានលៀបមានយោះឬដឹងគុណតបវិញចំណែកការឲ្យទានដោយចាគៈគឺជាការឲ្យទានដោយលះចិត្តសៅហ្មងមិនជាប់ជំពាក់និងជាការឲ្យទានដោយចិត្តបរិសុទ្ធការឲ្យទានរបៀបនេះមិនធ្វើឲ្យម្ចាស់ទានខ្នក់ចិត្តឬអាក់អន់ចិត្តឬខឹងនឹងអ្នកទទួលឡើយពីព្រោះមិនចង់បានពាក្យអរគុណពាក្យឲ្យពរការដឹងគុណតបវិញឡើយហេតុនេះហើយបានជាលោកអាចារ្យតែងឲ្យអ្នកជំងឺធ្ងន់ចិត្តស្លាប់នឹងពេលហែសពពោលពាក្យថាចាគីនុសតិការនឹកឃើញរឿយសារឡើងវិញនៅអ្វីដែលអ្នកបានលះជាទានដល់អ្នកដទៃរួចហើយមិនដែលឮលោកអាចារ្យឲ្យពោលថាទានានុសតិការនឹកឃើញរឿយសារឡើងវិញនៅអ្វីដែលអ្នកបានឲ្យទានដល់អ្នកដទៃរួចហើយនោះទេ2ធម្មទានការឲ្យធម៌ឬឲ្យការយល់ដឹងមានដូចជាពន្យល់ពីរបៀបរស់នៅប្រចាំថ្ងៃប្រកបដោយសីលធម៌និងគុណធម៌ប្រាប់ពីផលនៃការសង្គ្រោះអ្នកដទៃប្រាប់ពីផលនៃការឲ្យអភ័យពន្យល់ពីវិធីឬមធ្យោបាយរំលឹកទុក្ខលៈការឲ្យធម៌ជាទាននេះព្រះពុទ្ធសរសើរថាជាទានដ៏ប្រសើរពីព្រោះធម្មទាននេះអាចជួយធ្វើឲ្យអ្នកទទួលបានយល់ដឹងនៅសច្ចធម៌បានសព្បទានាំងធម្មទានាំងជានិយតិការឲ្យធម៌ជាទានឈ្នះអស់ទានទាំងពួងសរុបសេចក្តីមករបៀបឲ្យទានបានបុណ្យដោយមិនជាប់ជំពាក់គឺឲ្យដោយចាគៈនិងឲ្យធម៌ឬការឲ្យការយល់ដឹងជាទានហើយគ្មានមានអ្នកចង់អួតគេថាអញចេះអញគ្រាន់បើឡាគឺបានបុណ្យដ៏បរិសុទ្ធមានន័យថាមិនធ្វើឲ្យយើងជាអ្នកឲ្យទានមានការខ្នក់ចិត្តឬអាក់អន់ចិត្តឬខឹងចំពោះអ្នកទទួលដែលភ្លេចនិយាយថាអរគុណលោកម្ចាស់ភ្លេចឲ្យពរជ័យរកស៊ីមានបានសូមឲ្យមានអាយុវែងសូមឲ្យបានលៀបយសសូមឲ្យបានប្រឡងជាប់ភ្លេចតបគុណឬជាមនុស្សរមើលគុណលៈសូមសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហើយសូមអនុមោទនាទស្សនកម្មផល